វ័យក្រោម30ឆ្នាំគឺជាវ័យដ៏ល្អបំផុតមួយអាយុនៅតិចពេញកម្លាំងមានឱកាសច្រើនហើយចង់ចាប់ផ្ដើមអ្វីក៏ល្អដែរហើយភាគច្រើនមនុស្សនៅក្នុងវ័យនេះគឺគិតគូរទៅលើការវិនិយោគចាប់ផ្ដើមអាជីវកម្មចង់ទិញអ្វីដែលខ្លួនឯងស្រឡាញ់ឬក៏ធ្វើដំណើរកម្សាន្តហើយបាននិយាយតាក់ទងជាមួយនឹងផ្នែកហិរញ្ញវត្ថុវិញមនុស្សនៅក្នុងវ័យនេះក៏ជួបជាមួយនឹងសម្ពាធខ្លាំងប្រឈមជាមួយនឹងការប្រៀបធៀបច្រើនក៏ប៉ុន្តែក្នុងនាមជាអ្នករៀបចំហិរញ្ញវត្ថុដ៏ឆ្លាតវៃម្នាក់ខ្ញុំចង់ឲ្យបងប្អូនចាប់ផ្ដើមជជែកជាមួយខ្ញុំដោយចាប់ផ្ដើមពីសំណួរមួយថាតើអ្នកធ្លាប់គិតចង់ចាប់ផ្ដើមរៀបចំកញ្ចប់ធានារ៉ាប់រងអាយុជីវិតនៅក្នុងវ័យមុន30ឆ្នាំដែរឬទេមនុស្សជាច្រើនប្រហែលជាគិតថាការរៀបចំកញ្ចប់ធានារ៉ាប់រងអាយុជីវិតនៅក្នុងវ័យនេះគឺលឿនពេកក៏ប៉ុន្តែនេះគឺជាឱកាសមាសតែមួយគត់នៅក្នុងជីវិតហេតុអ្វីបានជាខ្ញុំនិយាយថាឱកាសមាសមូលហេតុចម្បងនោះគឺអាយុនៅតិចសុខភាពនៅល្អនៅក្នុងផ្នែកហិរញ្ញវត្ថុនិងធានារ៉ាប់រងអាយុជីវិតអាយុហើយនិងសុខភាពគឺជាកត្តាកំណត់តម្លៃកាលណាបើអាយុនៅតិចសុខភាពនៅល្អតម្លៃបបពលៀបដែលត្រូវបង់ជាប្រចាំខែឬប្រចាំឆ្នាំគឺមានតម្លៃទាបបើប្រៀបធៀបជាមួយនឹងមនុស្សដែលមានអាយុច្រើនហើយក៏មិនប្រាកដថាទិញបានដែរប្រសិនបើមានជំងឺវ័យនៅក្មេងទទួលបានតម្លៃទាបក៏ប៉ុន្តែអ្វីដែលពិសេសនោះគឺធ្វើឲ្យយើងទទួលបាននៅទំហំការពារខ្ពស់ការចាប់ផ្ដើមនៅក្នុងវ័យនេះធ្វើឲ្យយើងចំណេញក៏ប៉ុន្តែទទួលបាននៅសុវត្ថិភាពហិរញ្ញវត្ថុដ៏រឹងមាំមួយសម្រាប់ជីវិតរស់នៅប្រចាំថ្ងៃនៅក្នុងកែវភ្នែកមនុស្សជុំវិញខ្លួននិងដៃគូជីវិតការដែលយើងគិតគូរអំពីកញ្ចប់ធានារ៉ាប់រងអាយុជីវិតនៅក្នុងវ័យនេះមិនមែនជាការដែលយើងគិតទៅលើរឿងសយឬក៏រឿងដែលអត់ប្រយោជន៍នោះទេក៏ប៉ុន្តែវាជាសញ្ញាណមួយដែលបង្ហាញថាអ្នកគឺជាមនុស្សដែលមានភាពច្បាស់លាស់និងមានភាពចាស់ទុំវាបង្ហាញថាអ្នកគឺជាមនុស្សដែលមិនរស់នៅតាមវាសនាផ្សងព្រេងតែជាមនុស្សដែលចេះគ្រប់គ្រងអនាគតដោយខ្លួនឯងអ្នកដឹងអំពីរបៀបចាត់ចែងលុយកាក់ដឹងពីរបៀបការពារចំណូលនិងត្រៀមលក្ខណៈរួចជាស្រេចសម្រាប់ភាពជោគជ័យយូរអង្វែងនៅពេលដែលអ្នកមានខែលការពារហិរញ្ញវត្ថុមួយដ៏រឹងមាំនៅពីក្រោយហើយអ្នកនឹងមានភាពជឿជាក់ពេញមួយទំហឹងក្នុងការបង្កើតអាជីវកម្មវិនិយោគនិងធ្វើរឿងអ្វីផ្សេងទៀតដោយគ្មានក្តីបារម្ភ Royal Group Life Insurance គឺជាក្រុមហ៊ុនធានារ៉ាប់រងអាយុជីវិតដែលបានចាក់ឫសយ៉ាងជ្រៅនៅក្នុងប្រទេសកម្ពុជានិងជាក្រុមហ៊ុនបត់សម្ព័ន្ធរបស់ក្រុមហ៊ុន Royal Group ក្រុមហ៊ុន Royal Group Life Insurance ត្រូវបានបង្កើតឡើងដោយជនជាតិខ្មែរដើម្បីប្រជាជនកម្ពុជាហើយក្រុមហ៊ុនកូនខ្មែរមួយនេះបានការពារហិរញ្ញវត្ថុជូនប្រជាជនកម្ពុជាអស់រយៈពេលជាង14ឆ្នាំហើយហើយពួកយើងនៅតែបន្តបេសកកម្មនៅក្នុងការការពារសុវត្ថិភាពហិរញ្ញវត្ថុសុខភាពផ្លូវចិត្តនិងភាពរីកចម្រើនរបស់ប្រជាជនកម្ពុជាក្រុមហ៊ុន Royal Group Life Insurance សុវត្ថិភាពថ្ងៃនេះកាន់តែរឹងមាំនៅថ្ងៃស្អែក។